ក្រោយពេលដែលសម្ដេចព្រះនរោត្តមសីហនុទទួលយកការសូមលាលែងពីតំណែងនាយករដ្ឋមន្ត្រីរបស់លោកលន់នល់នៅថ្ងៃទី1ខែឧសភាឆ្នាំ1967លោកសុនសានក៏បានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាជំនួសវិញលោកសុនសានកើតនៅថ្ងៃទី5ខែតុលាឆ្នាំ1911នៅក្រុងភ្នំពេញក្នុងគ្រួសារមួយដែលមានដើមកំណើតជាខ្មែរកម្ពុជាក្រោមលោកសុនសានបានទៅបន្តការសិក្សានៅឯប្រទេសបារាំងហើយបានបញ្ចប់ការសិក្សាជាន់ខ្ពស់នៅទីនោះនៅឆ្នាំ1933ក្រោយរៀនចប់និងវិលត្រឡប់មកមាតុភូមិវិញលោកបានទទួលតំណែងជាចៅហ្វាយខេត្តបាត់ដំបងនិងបន្តមកខេត្តព្រៃវែងក្នុងសម័យបារាំងនៅកាន់កាប់ប្រទេសកម្ពុជានៅឡើយលោកក៏ធ្លាប់បំពេញមុខងាររាជការជាច្រើនមុខតំណែងដែរលោកធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនៅក្នុងឆ្នាំ1954គឺក្នុងតួនាទីជារដ្ឋមន្ត្រីក្រសួងការបរទេសនេះហើយដែលលោកសុនសានបានទៅតំណាងប្រទេសកម្ពុជាក្នុងកិច្ចប្រជុំក្រុងហ្សឺណែវដែលនាំឲ្យមានកិច្ចព្រមព្រៀងក្រុងហ្សឺណែវស្តីអំពីបញ្ហាឥណ្ឌូចិនលោកសុនសានបានក្លាយជាទេសាភិបាលធនាគារជាតិកម្ពុជាជាលើកទី1នៅប្រទេសកម្ពុជានៅក្នុងឆ្នាំ1955លោកបានកាន់កាប់តំណែងនេះរហូតដល់ឆ្នាំ1967ទើបបានក្លាយជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបន្ទាប់ពីលោកលន់នល់ក្រោយពេលព្រឹត្តិការណ៍រដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុនៅថ្ងៃទី18ខែមីនាឆ្នាំ1970លោកសុនសានបានចាកចេញទៅរស់នៅឯប្រទេសបារាំងនៅខែតុលាឆ្នាំ1979ក្រោយដែលកងទ័ពវៀតណាមបានវាយបណ្ដេញរបបខ្មែរក្រហមហើយបានបង្កើតរដ្ឋាភិបាលលោកហេងសំរិននៅក្រុងភ្នំពេញលោកសុនសានក៏បានបង្កើតចលនាតស៊ូមួយនៅទួលដែនខ្មែរថៃដែលមានឈ្មោះថារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរឬហៅកាត់ថា KPNLF បន្ទាប់មករណសិរ្សនេះបានបដូរឈ្មោះទៅជាគណបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាឬហៅថា BLDP វិញដើម្បីចូលប្រកួតក្នុងការបោះឆ្នោតដែលឧបត្ថម្ភឡើងដោយអង្គការសហប្រជាជាតិនៅខែឧសភាឆ្នាំ1993នៅក្នុងការបោះឆ្នោតនេះគណបក BLDP របស់លោកសុនសានដណ្ដើមបានអាសនៈ10ក្នុងចំណោមអាសនៈ120នៃរដ្ឋសភាថ្មីលោកសុនសានបានទទួលមរណភាពនៅថ្ងៃទី19ខែធ្នូឆ្នាំ2000នៅក្នុងគេហដ្ឋានរបស់លោកនៃទីក្រុងប៉ារីប្រទេសបារាំងលោកសុនសានត្រូវបានគេទទួលស្គាល់ថាជាអ្នកនយោបាយខ្មែរជើងចាស់ម្នាក់ប្រកបទៅដោយគុណធម៌និងមានប្រាជ្ញាឆ្លៀសវៃសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកនៅក្នុងរដ្ឋាភិបាលបន្ទាប់ពីរដ្ឋាភិបាលរបស់លោកលន់នល់នោះភាគច្រើនគឺជាអតីតសមាជិកនៃបរិរដ្ឋាភិបាលដូចជាលោកអ៊ុងហុងសាតលោកស៊ុនណែមអ្នកស្រីទឹកមុំវិជ្ជបណ្ឌិតកៅអននិងលោកអៅម៉ានូរិនប្អូនប្រុសរបស់អ្នកម្នាងម្នេចជាដើមរដ្ឋាភិបាលថ្មីរបស់លោកសុនសានដែលគេឲ្យឈ្មោះថាជារដ្ឋាភិបាលបង្រួបបង្រួមជាតិនេះមានភារកិច្ចជាចម្បងក្នុងការពន្លត់ភ្លើងសង្គ្រាមនៅតំបន់សំឡូតខេត្តបាត់ដំបងដែលបានឆេះសន្ធោសន្ធៅពេលដែលលោកលន់នល់នៅកាន់កាប់ប្រទេសហើយដែលមិនទាន់ស្ងប់រលត់នៅឡើយសម្ដេចព្រះនរោត្តមសីហនុទ្រង់បានធ្វើការអំពាវនាវសូមឲ្យក្រុមបះបោនៅខេត្តបាត់ដំបងដាក់អាវុធចុះជាថ្នូរនឹងការមិនយកទោសពីរដ្ឋាភិបាលឬទោសក្នុងការងើបបះបោរបស់ខ្លួនបន្ទាប់ពីការអំពាវនាវរបស់សម្ដេចព្រះនរោត្តមសីហនុបានមួយខែគត់ក្រោយមកនៅខែមិថុនាព្រះអង្គក៏ទ្រង់ធ្វើសេចក្តីថ្លែងការណ៍ថាវិបត្តិនៅសំឡូតបានចប់ជាស្ថាពរហើយលោកមីលធុនអូស្បូនបានសរសេរថាតាមពិតអំពើហិង្សានៅតែកើតឡើងជាហូរហែក៏ប៉ុន្តែទីហ៊ានរដ្ឋាភិបាលបានប្រើធ្ងន់ក្តៅបង្ក្រាបរាល់ពេលដែលប្រជារាស្ត្រងើបបះបោរម្ដងនៅឯភ្នំពេញឯនេះវិញដំណឹងពីការបាត់ខ្លួនឃីវសំផននិងហ៊ូយុនបានคลายទៅជាប្រធានបទនៃការពិភាក្សាប្រចាំថ្ងៃក្នុងចំណោមប្រជាពលរដ្ឋខ្មែរឃីវសំផននិងហ៊ូយុនបានគេចខ្លួនចូលក្នុងព្រៃនៅចុងខែមេសាក្នុងគ្រាដែលទាហានលន់នល់កំពុងកំទេចចលនាប្រឆាំងការចាក់ចេញពីភ្នំពេញដោយសម្ងាត់របស់ជួនពីររូបនេះត្រូវបានគេចាត់ទុកថាជាផែនការកំទេចពួកប្រឆាំងក្រោមបញ្ជារបស់សម្ដេចព្រះនរោត្តមសីហនុ
ពាក្យចចាមអារាមដែលគេទទួលយកនៅពេលនោះគឺខៀវសំផនត្រូវគេសម្លាប់ដោយចាក់អាស៊ីតពីលើទាំងរស់ឯហ៊ូយុនវិញក៏ត្រូវគេកិនកំទេចដោយត្រាក់ទ័រទាំងរស់ដែរឆ្លើយតបទៅនឹងពាក្យចោទប្រកាន់ទៅលើព្រះអង្គទាំងនេះនៅថ្ងៃទី7ខែសីហានៃឆ្នាំដដែលសម្ដេចព្រះនរោត្តមសីហនុទ្រង់ប្រកាសប្រាប់ប្រជារាស្ត្រជាសាធារណៈថាខៀវសំផននិងហ៊ូយុននៅរស់រានមានជីវិតនៅឡើយទេតែកាលនោះការប្រកាសរបស់ព្រះអង្គមិនត្រូវបានគេជឿទុកចិត្តឡើយនៅថ្ងៃទី7ខែតុលាឆ្នាំ1967លោកហ៊ូនឹមបានភៀសខ្លួនចូលព្រៃដើម្បីចូលទៅរួមជាមួយចលនាកុម្មុយនីស្តដទៃទៀតលោកចេសស៊ីនខូហ្វីលបានអះអាងថាលោកហ៊ូនឹមធ្លាប់បានភៀសខ្លួនចូលព្រៃម្ដងរួចទៅហើយជាមួយនឹងខៀវសំផននិងហ៊ូយុនក៏ប៉ុន្តែលោកបានត្រឡប់ចូលស្រុកវិញប៉ុន្មានថ្ងៃក្រោយមកការភៀសខ្លួនចូលព្រៃជាលើកទី2នេះបើតាមការអះអាងរបស់លោកសាស្ត្រាចារ្យខូហ្វីលគឺបណ្ដាលមកពីមានការប្រមាថការទៀនទៅលើរូបលោកជាច្រើនលើកច្រើនសារពីសំណាក់សម្ដេចព្រះនរោត្តមសីហនុការកត់ត្រាទុកអំពីការប្រើប្រាស់ធัวក្តៅរបស់សម្ដេចព្រះនរោត្តមសីហនុទៅលើប្រចាំមិត្តរបស់ព្រះអង្គមានជាក់ច្បាស់ណាស់មួយផ្នែកគឺបានមកពីការថ្លែងផ្ទាល់របស់ព្រះអង្គតែម្ដងនៅក្នុងឆ្នាំ1968និង1969នៅពេលដែលក្រុមបះបោប៉ុនប៉ងប្រឆាំងនឹងរដ្ឋាភិបាលក្រុងភ្នំពេញដោយមានព្រះរាជបញ្ជានឹងការលើកទឹកចិត្តពីព្រះអង្គផ្ទាល់រដ្ឋាភិបាលក្រុងភ្នំពេញបានបង្ក្រាបក្រុមបះបោយ៉ាងព្រៃផ្សៃនៅខែឧសភាឆ្នាំ1968សម្ដេចព្រះនរោត្តមសីហនុទ្រង់បានអនុញ្ញាតឲ្យអ្នកយកព័ត៌មានខ្មែរពីទីភ្នាក់ងារព័ត៌មានអាកាពេចុះផ្សាយនៅជ័យជំនះដែលព្រះអង្គទ្រង់ដណ្ដើមបានក្នុងការសម្លាប់ក្រុមបះបោចំនួន200នាក់នៅភូមិភាគអេសានលោកបេនគៀននក៏បានអះអាងថាគឺសម្ដេចព្រះនរោត្តមសីហនុនេះហើយដែលទ្រង់បានចេញបញ្ជាឲ្យគេសម្លាប់គ្រូបង្រៀន40នាក់ដោយបោះទម្លាក់ពីលើភ្នំបូកូនៅខេត្តកំពតទោះបីជាទិសដៅរបស់ព្រះអង្គគឺកម្ចាត់ក្រុមឆ្វេងនិយមដែលប្រឆាំងនឹងព្រះអង្គក៏ដោយក៏ម្ដងម្កាលព្រះអង្គគំរាមកំហែងក្រុមស្ដាំនិយមដែរមានព្រះរាជបន្ទូលនៅក្នុងខេត្តតាកែវនៅខែមិថុនាឆ្នាំ1968សម្ដេចព្រះនរោត្តមសីហនុទ្រង់គម្រាមដល់លោកសឹមវ៉ានិងលោកឌុករ៉ាស៊ីថានឹងបញ្ជូនជនទាំងពីរនេះទៅភពថ្មីដោយមិនចាំបាច់សុំដកអភ័យឯកសិទ្ធិសភារបស់លោកទាំងពីរនេះជាមុនឡើយទោះជាយ៉ាងណាក៏ដោយស្ថានភាពនយោបាយនៅកម្ពុជានាពេលនោះមាននិន្នាការទៅរកស្ដាំនិយមនៅខែមេសាឆ្នាំ1968លោកលន់ណុលបានវិលមកកាន់តំណែងក្នុងគណៈរដ្ឋមន្ត្រីវិញក្នុងនាមជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកចៅសេងដែលជាមនុស្សម្នាក់ហ៊ាននិយាយតតាំងជាងគេក្នុងចំណោមក្រុមឆ្វេងនិយមត្រូវគេឃុំមិនឲ្យចេញពីក្នុងផ្ទះក្រុមឆ្វេងនិយមដទៃទៀតគេចូលព្រៃជាបណ្ដាបណ្ដាស្ថានភាពសន្តិសុខក្នុងប្រទេសទាំងមូលកាន់តែជ្រួចច្របល់ឡើងឯស្ថានភាពសេដ្ឋកិច្ចក៏ចុះដុនដាបទៅចុះដុនដាបទៅនៅក្នុងពេលដែលគំនាបសង្កត់ពីគ្រប់ផ្នែកកើនឡើងការចាប់អារម្មណ៍របស់សម្ដេចព្រះនរោត្តមសីហនុលើបញ្ហាប្រទេសជាតិបានចាប់ផ្ដើមថយចុះលោកសាស្ត្រាចារ្យ David Chandler បានសរសេរថាការធ្វើការហួសកម្លាំងអស់រយៈពេលជាច្រើនឆ្នាំមកហើយនោះបានធ្វើឲ្យព្រះកាយពលរបស់សម្ដេចព្រះនរោត្តមសីហនុថមថយចុះព្រះអង្គលែងតាក់ទាញបាននៅមនុស្សមានសមត្ថភាពមកជួយផ្ដល់មតិដូចមុនទៀតហើយសេចក្តីសម្រេចចិត្តក្នុងការបើកកាស៊ីណូនៅក្រុងភ្នំពេញដើម្បីរកចំណូលរដ្ឋជាសក្ខីភាពស្រាប់បាននាំមកនូវភាពអន្តរាយមួយដល់ប្រទេសជាតិ6ខែចុងក្រោយនៃឆ្នាំ1969ប្រជារាស្ត្រខ្មែររាប់ម៉ឺនអ្នកចាញ់ល្បែងនៅកាស៊ីណូនេះអស់រាប់លានដុល្លារទាំងអ្នកមានមុខមាត់ទាំងអ្នកក្រីក្រតោកយ៉ាក់សុទ្ធសឹងតែខ្លាយទៅជាជនរងគ្រោះនៃល្បែងកាស៊ីណូនេះអ្នកខ្លះរហូតដល់លួចទឹកសម្លាប់ខ្លួនឬសម្លាប់ខ្លួនដោយប្រការផ្សេងផ្សេងទៀតផងដោយចាញ់ល្បែងសម្ដេចព្រះនរោត្តមសីហនុមិនមែនជាអ្នកលេងល្បែងខ្លួនឯងទេក៏ប៉ុន្តែស្ថានភាពរបស់ព្រះអង្គផ្ទុយស្រឡះពីស្ថានភាពរបស់ជនរងគ្រោះពីកាស៊ីណូដែលព្រះអង្គជាអ្នកបង្កើតនេះការចំណាយរបស់ព្រះអង្គកាន់តែបន្តកើនឡើងច្រើនជាលំដាប់មហោស្រពខ្សែភាពយន្តអន្តរជាតិ
ដែលព្រះអង្គបានរៀបចំឡើងដោយផ្ទាល់ជាឧទាហរណ៍មួយក្នុងការចាយប្រាក់រដ្ឋដ៏សន្ធឹកសន្ធាប់ខ្សែភាពយន្តមួយដែលព្រះអង្គបានផលិតឡើងទទួលរង្វាន់ជាមាសសុទ្ធដែលផ្ដល់ផ្សាយដោយធនាគារជាតិកម្ពុជាលើថ្ងៃទី18មីនាឆ្នាំ1969គឺមួយឆ្នាំគត់មុនព្រឹត្តិការណ៍រដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុយន្តហោះ B-52 របស់សហរដ្ឋអាមេរិកបានចាប់ផ្ដើមទម្លាក់គ្រាប់បែកលើទឹកដីព្រំប្រទល់នៃប្រទេសកម្ពុជានិងប្រទេសវៀតណាមគេបានចាត់ទុកថាការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកនៅពេលនោះគឺជារឿងមួយខុសច្បាប់ព្រោះបានធ្វើឡើងរំលោភទៅលើបូរណភាពដែនដីនៃប្រទេសមួយដោយគំហុកភ្លាមៗតែម្ដងការសម្រេចទម្លាក់គ្រាប់បែកលើដែនដីព្រំប្រទល់ខ្មែរវៀតណាមនេះធ្វើឡើងក្រោមបញ្ជារបស់ប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោក Richard Nixon ក្នុងគោលបំណងបំផ្លាញមូលដ្ឋានទ័ពរបស់ពួកវៀតកុងដែលត្រូវបានអនុញ្ញាតឲ្យបោះទីតាំងនៅលើទឹកដីកម្ពុជាពាក្យថាវៀតកុងនេះជាពាក្យកាត់មកពីភាសាវៀតណាមថាវៀតណាមកុងសានដែលមានន័យថាវៀតណាមកុម្មុយនីសបើយោងតាមឯកសាររបស់លោកហងរីកាំអ្នកកាសែតជើងចាស់ម្នាក់ដែលធ្លាប់បានជួបធ្វើសវនាការជាមួយសម្ដេចព្រះនរោត្តមសីហនុបានសរសេរថាសម្ដេចព្រះនរោត្តមសីហនុទ្រង់ទទួលយល់ព្រមថាព្រះអង្គពិតជាបានរួមសហការជាមួយពួកវៀតណាមកុម្មុយនីសពិតប្រាកដមែនលោកហងរីកាមបានអះអាងថាសម្ដេចព្រះនរោត្តមសីហនុទ្រង់មានព្រះបន្ទូលប្រាប់លោកដោយត្រង់ថាក្រោយពេលដែលព្រះអង្គកាត់ផ្ដាច់ឈប់ទទួលយកជំនួយយោធារបស់អាមេរិកាំងនៅឆ្នាំ1963ព្រះអង្គត្រូវតែធ្វើការជ្រើសរើសថាតើត្រូវស្រុះស្រួលជាមួយចក្រពត្តិអាមេរិកឬត្រូវជួយពួកវៀតកុងព្រះអង្គទ្រង់មានព្រះបន្ទូលបន្តថាព្រះអង្គទ្រង់បានសម្រេចព្រះទ័យឲ្យប្រើប្រាស់កំពង់ផែក្រុងព្រះសីហនុដើម្បីអនុញ្ញាតឲ្យនាវាចិនដឹកអាវុធយុទ្ធភ័ណ្ឌយកទៅផ្គត់ផ្គង់ឲ្យពួកវៀតណាមកុម្មុយនីសនៅតាមជាយដែនកម្ពុជានោះលោកហងរីកាមបានអះអាងទៀតថាសម្ដេចព្រះនរោត្តមសីហនុទ្រង់បានបញ្ជាឲ្យទាហានខ្មែរធ្វើជាគូលីដឹកជញ្ជូនគ្រឿងអាវុធយុទ្ធភ័ណ្ឌរបស់ចិនទាំងនោះយកទៅឲ្យពួកវៀតកុងរួចជាធ្នូនៃការប្រគល់ទឹកដីនិងកងទ័ពជាតិខ្មែរក្នុងការដឹកជញ្ជូនសម្ភារៈសឹកឲ្យពួកវៀតកុងនេះចិនបានសុខចិត្តចែករំលែកសម្ភារៈសឹកទាំងនោះថ្វាយព្រះអង្គចំនួន1/3វៀតកុងទទួលបាន2/3ព្រះអង្គទទួលបាន1/3ក្រោយពេលដែលសហរដ្ឋអាមេរិកបើកការវាយប្រហារមកលើប្រទេសកម្ពុជាតំបន់ជាយដែនវៀតណាមកម្ពុជាមកប្រទេសកម្ពុជាក៏បានធ្វើការតវ៉ាជាបន្តបន្ទាប់រហូតដល់សហរដ្ឋអាមេរិកទទួលយល់ព្រមចេញសងការខូចខាតដែលបណ្ដាលមកពីការទម្លាក់គ្រាប់បែកនោះតម្លៃនៃការចិញ្ចងនោះគឺចំនួន400ដុល្លារសហរដ្ឋអាមេរិកចំពោះអ្នកស្លាប់បាត់បង់ជីវិតម្នាក់និង150ដុល្លារចំពោះអ្នកត្រូវរបួសធ្ងន់ម្នាក់ការចរចារវាងខ្មែរអាមេរិកាំងនេះក៏បានធ្វើឲ្យប្រទេសទាំងពីរភ្ជាប់ចំណងការទូតនឹងគ្នាឡើងវិញផងនៅឆ្នាំ1969នោះស្ថានឯកអគ្គរដ្ឋទូតអាមេរិកាំងក៏បានបើកទ្វារឡើងវិញនៅក្រុងភ្នំពេញបន្ទាប់ពីបានបិទក្រោយពេលដែលសម្ដេចព្រះនរោត្តមសីហនុបដិសេធឈប់ទទួលយកជំនួយសហរដ្ឋអាមេរិកកាលពីឆ្នាំ1963នោះនៅខែសីហាឆ្នាំ1969ដដែលនោះដោយសារស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសកាន់តែចុះដុនដាបទៅដុនដាបទៅសម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់សម្រេចបង្កើតរដ្ឋាភិបាលមួយថ្មីដែលព្រះអង្គទ្រង់ដាក់ឈ្មោះថារដ្ឋាភិបាលស្រោចស្រង់ជាតិរដ្ឋាភិបាលថ្មីនេះដឹកនាំដោយមនុស្សដែលព្រះអង្គធ្លាប់ទុកចិត្តគឺសេនាប្រមុខលន់នល់និងទ្រង់សិរីមតៈក្នុងតំណែងជាឧបនាយករដ្ឋមន្ត្រីនៅថ្ងៃទី5ខែមករាឆ្នាំ1970នាវេលាម៉ោងប្រមាណជិតពាក់កណ្ដាលអាធ្រាត្រក្បួនរថយន្តមួយបានបើកចេញពីមន្ទីរពេទ្យកាលម៉ែតតម្រង់ទៅប្រលានយន្តហោះពូចិនតុងសម្ដេចព្រះនរោត្តមសីហនុទ្រង់បានយាងចូលពិនិត្យព្រះសុខភាពនៅមន្ទីរពេទ្យកាលម៉ែតនេះមុននេះមួយថ្ងៃគឺនៅថ្ងៃទី4ខែមករាវិជ្ជបណ្ឌិតនៃមន្ទីរពេទ្យកាលម៉ែតនេះបានណែនាំដល់ព្រះអង្គឲ្យយាងទៅព្យាបាលនិងទៅសម្រាកនៅស្រុកបារាំងគឺក្បួនរថយន្តនេះហើយដែលបានដឹកអតីតព្រះមហាក្សត្រខ្មែរចេញពីប្រទេសជាចុងក្រោយដែលបានផ្ដល់ឱកាសឲ្យលោកលន់នល់រួមគំនិតជាមួយនឹងទ្រង់សិរីមតៈនិងដោយមានជំនួយពីភ្នាក់ងារ CIA របស់សហរដ្ឋអាមេរិកផង
បានធ្វើរដ្ឋប្រហារដណ្ដើមយកអំណាចលោកលន់នល់បានជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រខ្មែរក្នុងការដឹកនាំការធ្វើរដ្ឋប្រហារផ្ដួលរំលំសម្ដេចព្រះនរោត្តមសីហនុនៅថ្ងៃទី18ខែមីនាឆ្នាំ1970នេះឯងលោកលន់នល់បានបញ្ចប់របបរាជានិយមនៅកម្ពុជាជាលើកដំបូងនៅពេលដែលលោកបានប្រកាសរបបសាធារណរដ្ឋខ្មែរនៅខែតុលាឆ្នាំ1970លោកលន់នល់កើតនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ1913នៅស្រុកកំពង់លាវខេត្តព្រៃវែងលោកបានរៀននៅលីសេស៊ីសវត្តនៅក្រុងភ្នំពេញនិងបានទៅបន្តការសិក្សានៅលីសេឆាសលូឡូបានៅក្រុងព្រៃនគរផងក្រោយពីបញ្ចប់ការសិក្សាលោកលន់នល់បានចូលបម្រើរដ្ឋការអាណានិគមបារាំងហើយបានឡើងតំណែងជាបន្តបន្ទាប់រហូតដល់បានក្លាយជាចៅហ្វាយខេត្តតាំងពីលោកមានអាយុទើបបាន32ឆ្នាំម្លេះនៅឆ្នាំ1954លោកលន់នល់បានទទួលតំណែងជាមេបញ្ជាការប៉ូលីសក្រុងភ្នំពេញបន្ទាប់មកទៀតលោកត្រូវបានតែងតាំងឲ្យធ្វើជាចៅហ្វាយខេត្តបាត់ដំបងដែលជាខេត្តសំខាន់មួយនៅប្រទេសកម្ពុជាលោកលន់នល់តែងតែបានបង្ហាញសមានចិត្តល្អនិងភក្ដីភាពរបស់លោកជានិច្ចចំពោះសម្ដេចព្រះនរោត្តមសីហនុនៅឆ្នាំ1955លោកលន់នល់បានក្លាយទៅជាអគ្គសេនាធិការកងយុទ្ធពលខេមរៈភូមិន្ទរហូតមកដល់ចុងទសវត្សឆ្នាំ1960តំណែងយោធារបស់លោកលន់នល់បានឡើងដល់កំពូលតែម្ដងគឺជាមេបញ្ជាការកងទ័ពនៃព្រះរាជាណាចក្រកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងការពារជាតិនៅចន្លោះឆ្នាំ1966-1967លោកលន់នល់បានក្លាយទៅជានាយករដ្ឋមន្ត្រីលើកទី1លោកលន់នល់បានឡើងធ្វើជានាយករដ្ឋមន្ត្រីនេះបន្ទាប់ពីការបោះឆ្នោតសភាជាតិនៅឆ្នាំ1966ដែលលោកខ្លួនឯងមិនទាំងបានឈរឈ្មោះនៅក្នុងការបោះឆ្នោតនោះផងក៏ប៉ុន្តែលោកលន់នល់គឺជាមនុស្សដ៏គួរឲ្យទុកចិត្តម្នាក់របស់សម្ដេចព្រះនរោត្តមសីហនុនៅខែកញ្ញាឆ្នាំ1969លោកលន់នល់បានវិលមកកាន់តំណែងនាយករដ្ឋមន្ត្រីម្ដងទៀតនៅពេលដែលឥទ្ធិពលនយោបាយរបស់សម្ដេចព្រះនរោត្តមសីហនុបានចាប់ផ្ដើមចុះថមថយលោកលន់នល់គឺជាអ្នកដឹកនាំខ្មែរចុងក្រោយបង្អស់មុននឹងប្រទេសកម្ពុជាធ្លាក់ចូលទៅក្នុងភាពអន្តរកាលនៃរបបខ្មែរក្រហមរបស់ប៉ុលពតអៀងសារីនិងខៀវសំផនលោកលន់នល់ជាមនុស្សម្នាក់ដែលជឿលើមន្តអាគមអូមអាមដ៏មោះមុតប្រវត្តិវិទូ Justin Caulfield បានអះអាងថាមកទល់នឹងឆ្នាំ1972ពេលដែលលោកលន់នល់បានអំណាចក្តោបក្តាប់ពេញដៃហើយលោកបានចំណាយប្រាក់ជាមធ្យម20,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែទៅលើការទស្សន៍ទាយជោគជតារាសីនិងមន្តអាគមអូមអាមទាំងនោះប្រហែលជាមកពីពឹងផ្អែកតែទៅលើជំនឿអរូបីទាំងនោះហើយបានជាលោកបានក្លាយទៅជាមេទ័ពដ៏កំសោយម្នាក់របស់ខ្មែរក្នុងការដឹកនាំសង្គ្រាមប្រឆាំងជាមួយពួកខ្មែរក្រហមដែលមានវៀតណាមជួយគ្រប់គ្រងនៅឆ្នាំ1971លន់នល់មានជំងឺដាច់សរសៃឈាមដែលធ្វើឲ្យលោកពិការជើងមើលលែងជាទោះជាយ៉ាងណាក៏ដោយក៏លោកនៅតែបន្តកាន់អំណាចដោយមានការជួយឧបត្ថម្ភពីសហរដ្ឋអាមេរិករបបសាធារណរដ្ឋខ្មែររបស់លោកលន់នល់ពូពេញទៅដោយអំពើជិះជាន់គៀបសង្កត់និងពុករលួយដែលជាកត្តាសំខាន់មួយជួយជំរុញឲ្យពួកខ្មែរក្រហមដណ្ដើមបានជោគជ័យនៅថ្ងៃទី17មេសាឆ្នាំ1975នៅថ្ងៃទី1ខែមេសាឆ្នាំ1975សហរដ្ឋអាមេរិកបានយល់ព្រមប្រគល់ប្រាក់ដល់លោកលន់នល់ចំនួន$10,000,000សហរដ្ឋអាមេរិកជាថ្នូរឲ្យលោកគេចខ្លួនចេញពីប្រទេសកម្ពុជាពីឆ្នាំ1975ដល់ឆ្នាំ1979លោកបានរស់នៅក្នុងរដ្ឋហាវ៉ៃនៃសហរដ្ឋអាមេរិកបន្ទាប់មកលោកក៏បានផ្លាស់ទៅនៅរដ្ឋកាលីហ្វ័រនីវិញហើយស្នាក់នៅរដ្ឋនោះរហូតដល់ពេលលោកស្លាប់បាត់បង់ជីវិតនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1985